สำหรับเครื่องซ้อมนู้คือนิ่งขยมเมียนขมายังหาทากันฉายมุตเตอร์จ้ะกันฉายนี่ยังจะสมบอกขังกราวีอ่อยอ่อยสะอาดนะปรุธาสมบอกที่ขังกราวนี่สวัดอาถวยโกนยังฉลักบานมันตัวมอกนิ่งขยมเมียนใส่หมอนใส่หมอนนี่นิ่งขยมอ่อนอ่อยโกนยามต่างอ่ะเต้ហើយក៏យើងអាចប្រើជាសាច់ជ្រូកសាច់គោឬក៏សាច់ត្រីក៏ល្អសម្រាប់កូនដែរបន្ទាប់មកនាងខ្ញុំមានខ្ទឹមបារាំងនិងការ៉ុតប្រេងឆាពងមាន់យកតែពណ៌ក្រហមឯណាហើយនឹងហាវលំតៅព្រមទាំងអង្ករផងដែរចាទាំងនេះគឺជាគ្រឿងផ្សំដែលនាងខ្ញុំបានរៀបរាប់ជូនអំបញ្ញមិញហើយបន្ថែមពីលើនោះផងដែរចាម៉ាក់ម៉ាក់កុំភ្លេចធ្វើការធ្វើបបរដោយការឆ្លាស់ជាមួយនឹងបន្លែផ្សេងៗក៏ដូចជាប្រភេទសាច់ឬក៏ផ្លែឈើដើម្បីឲ្យកូនរបស់យើងគាត់ផ្សំជាមួយនឹងរសជាតិគ្រប់ប្រភេទហើយសូមធ្វើការបញ្ចុកកូនជាមួយនឹងបបរប្រភេទនេះចំនួន2ទៅ3ថ្ងៃជប់ៗគ្នាដើម្បីឲ្យគាត់ផ្សំជាមួយនឹងរសជាតិនេះចានៅពេលទឹកពុះនឹងខ្ញុំសូមដាក់សាច់មាន់ចូលដើម្បីរំងាស់ជាមួយនឹងការ៉ុតព្រមទាំងខ្ទឹមបារាំងព្រោះថាបន្លែទាំងពីរមុខនេះគឺត្រូវការរយៈពេលរំងាស់ឲ្យចូលគ្នាឲ្យយូរបន្តិចដើម្បីឲ្យវាផុយល្អហើយខ្ទឹមបារាំងក៏ជួយឲ្យបបររបស់កូនយើងនឹងគឺមានរសជាតិផ្អែមឈ្ងុយឆ្ងាញ់ផងដែរចាសូមធ្វើការរំងាស់ដោយការបិទគម្របហើយបន្ថយភ្លើងតិចតិចចានៅពេលដែលការ៉ុតរបស់យើងបានផុយបានប្រហែលជា 70% គឺយើងថែមនៅកិនឆាយចូលចារំងាស់ជាបន្តទៀតបន្ទាប់មកនាងខ្ញុំសូមដាក់អង្ករចូលហើយនឹងក្របហាលន្ទៅអង្ករបើសិនជាយើងដាក់ដំណើរជាមួយនឹងបន្លែផ្សេងផ្សេងនៅពេលដែលវារិចគឺបន្លែផ្សេងផ្សេងគឺអត់អាចផុយបានលឿនទេព្រោះថាវាខាប់ពេកចា៎ហើយក្នុងចន្លោះពេលនោះគឺយើងអាសាកូរវាផងកុំឲ្យវាជាប់កកបាក់នៅខាងក្រោមជាបន្តនាងខ្ញុំស្រង់មាន់ចេញមាន់នេះតាមពិតទៅគឺវាឆ្អិនយូរហើយតែគ្រាន់តែនាងខ្ញុំចង់រំងាស់វាឲ្យផុយល្អណាចាយើងស្រង់វាចេញទុកមួយអន្លើហើយធ្វើការបកញ៉ាហែកវាចេញជាចំណិតតូចៗបែបនេះចាឥឡូវនេះឃើញថាបបររបស់នាងខ្ញុំបានរួចរាល់ហើយគឺថាអង្ករក៏រិចល្អបន្លែក៏ផុយស្មើគ្នាទាំងអស់ហ្នឹងណាហ្នឹងហើយអញ្ចឹងនឹងខ្ញុំសូមថែមនៅពងមាន់ផ្នែកក្រហមនេះហើយយើងធ្វើការកូរវាជាមួយនឹងបបរឲ្យសប់ឲ្យឆ្អិនល្អសិនចុងក្រោយនេះគឺនឹងខ្ញុំសូមបន្ថែមទៅប្រេងឆាមួយស្លាបព្រាចូលទៅក្នុងបបររបស់យើងចាហើយយើងធ្វើការកូរវាឲ្យសប់ដាក់ឲ្យវាពុះមួយអំពុះហើយយើងធ្វើការបិទភ្លើងតែម្ដងមុននឹងនាងខ្ញុំធ្វើការកិនបបរគឺនាងខ្ញុំដាក់សាច់មាន់ចូលបន្តិចហើយសម្រាប់ការកិននោះផងដែរបើសិនជាកូនរបស់យើងចាប់ផ្ដើមគាត់មានធ្មេញឬក៏រាងចាស់ខែបន្តិចគឺមិនបាច់កិនឲ្យម៉ត់ខ្លាំងពេកទេប៉ុន្តែសម្រាប់វីដេអូនេះគឺនាងខ្ញុំសូមកិនឲ្យម៉ត់ខ្លាំងបំផុតសម្រាប់ baby ដែលគាត់ទើបតែរៀនញ៉ាំបបរលើកដំបូងហើយការដែលឲ្យគាត់រៀនទំពីនោះគឺថាល្អមែនទែនសម្រាប់ក្មេងឲ្យគាត់ឆាប់ចេះនិយាយចាឥឡូវនេះយើងកិនឲ្យម៉ត់ប៉ុណ្ណេះមកបបរដែលកិនរួចគឺមានសភាពបែបនេះឯងគឺថាម៉ត់ល្អមែនទែនសម្រាប់ baby ដែលគាត់ទើបតែរៀនញ៉ាំបបរដំបូងហើយព្យាយាមបញ្ចុកគាត់2ទៅ3ថ្ងៃជាប់ជាប់គ្នាឲ្យគាត់ផ្សំជាមួយនឹងរសជាតិនេះណាចំណែកឯបបរកិនដែលនៅសល់នោះគឺយើងអាចដាក់ចូលនៅក្នុងប្រអប់ដែលមានគម្របបែបនេះហ្នឹងហើយយើងដាក់ចូលនៅក្នុងទូទឹកកកគឺអាចញ៉ាំបានរយៈពេល3ថ្ងៃ
สมอกุลสำหรับการตามดานตุสนาให้นิ่งขยมนั่งทำการจี้ยมังการในวิดีโอทำไมทำไมจมวยนั่งการจารมเลจมเนตดังล้อจุนหมาดังอักเนียสมอกุลสมจมเรียบเรีย